ស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel និទានយប់ជ្រៅថ្ងៃនេះយើងមានរឿងថ្មីទៀតហើយគឺរឿងខ្មោចដើមចេកជ្វាតើកុំឲ្យចាំពេលយូរតើយើងចាប់ផ្ដើមស្ដាប់ការនិទានទាំងអស់គ្នាចាស់បុរាណខ្មែរយើងច្រើនជឿលើការហាមប្រាមកូនចៅមិនឲ្យដាំដើមចេកជ្វានៅតាមសម្ញាប់ផ្ទះព្រោះគេយល់ថាវាដាក់ម្ចាស់ផ្ទះបានជាមានជំនឿយ៉ាងនេះព្រោះមានរឿងមួយដំណាលដូចតទៅជាយូរអង្វែងណាស់មកហើយមានគ្រួសារទីទិលក្រមួយពួកគេគឺជាកសិករនារដូវមួយដែលជាធាតុអាកាសកំពុងរាំងស្ងួតអត់មានភ្លៀងសម្រាប់ភ្លៀកធ្វើស្រែឡើយបុរសជាប្តីក៏សុំប្រពន្ធទៅរកស៊ីឈ្នួលគេនៅឯស្រុកឆ្ងាយក្រោយពេលដែលបុរសនោះចេញទៅផុតស្រុកកំណើតក៏កើតមានអាសន្នរោគរាតត្បាតពាសពេញស្រុកបណ្ដាលឲ្យអ្នកភូមិទាំងមូលមានការជ្រួយច្របល់ជាខ្លាំងមុនដំបូងជំងឺនេះចាប់ផ្ដើមឡើងពីសត្វតូចតាចតែប៉ុណ្ណោះលុះក្រោយមកបន្តិចក៏រាលដាលរហូតទៅដល់សត្វធំៗរហូតដល់ជីវិតមនុស្សនៅក្នុងភូមិស្លាប់ជាបន្តបន្ទាប់គ្មាននរណាអាចជួយនរណាបានឡើយផ្ទះនីមួយៗមានសភាពស្ងាត់ជ្រងំពេលយប់គេឮតែសំឡេងឆ្កែលូនិងពន្លឺភ្លើងចង្កៀងផ្លុងត្រង់នេះមួយត្រង់នោះមួយគួរឲ្យព្រឺព្រួចពន់ពេកនៅភូមិខ្លះដែលរោគនេះមិនទាន់អាចរាលដាលទៅដល់អ្នកជនបទទាំងនេះក៏ពុំហ៊ានដើរស្វែងរកប្រកបកិច្ចការរហេតរហូតដោយប្រក្រតីឡើយមនុស្សទាំងនោះមានអាកប្បកិរិយាស្ងៀមស្ងាត់មានទឹកមុខក្រៀមក្រំស្រពើបស្រពោនជានិច្ចនិយាយរកគ្នាទៅវិញទៅមកដោយមានការខ្សឹបខ្សៀវមិនហ៊ាននិយាយគ្នាកោកកាកឬនឹកឈ្មោះទីកន្លែងដែលកើតជំងឺចង្រៃនោះឡើយមានថ្ងៃមួយនៅពេលដែលមានជំងឺនេះកំពុងតែបង្កើនឥទ្ធិពលយ៉ាងខ្លាំងក្លាស្រាប់តែមានអ្នកស្រុកម្នាក់មកនិមន្តលោកចៅអធិការវត្តទៅចម្រើនព្រះបារិទ្ធនៅឯផ្ទះរបស់ខ្លួនលុះទៅដល់ពេលកំណត់អ្នកស្រុកម្នាក់នោះក៏បានទទួលព្រះថេរៈព្រមទាំងភិក្ខុ2អង្គទៀតទៅផ្ទះរបស់គេនៅពេលនោះដែរលោកនិមន្តទៅដល់ផ្ទះឧបាសកនោះគេឃើញមានភ្ញៀវច្រើនកុះករណាស់គេបាននិមន្តព្រះសង្ឃ3អង្គឡើងទៅលើផ្ទះគង់នៅលើអាសនៈយ៉ាងសមសួនហើយប្រគេនភេទជ្ជៈតែស្ករបារីតាមទំនៀមទម្លាប់បន្ទាប់មកគេក៏នាំគ្នានមស្ការព្រះរតនត្រ័យរួចអរតនាព្រះសង្ឃចម្រើនព្រះបារិទ្ធប៉ុន្តែឧបាសកទូលលោកថាសូមព្រះតេជគុណកុំសូត្រព្រះធម៌ករណីយយៈអីសូមនិមន្តរំលងទៅវិរុក្ខតែម្ដងទៅដើម្បីកុំឲ្យយូរពេលព្រះសង្ឃចាប់ចម្រើនព្រះបារិទ្ធតាំងពីដើមរៀងទៅរហូតដល់ធម៌កណយៈលោកក៏រំលងទៅសូត្ររូបេខៈតាមពាក្យទារបស់បរិវារណាដែលសុំតែម្ដងគណៈពេលនោះលោកសង្កេតឃើញទាយកាសប្បាយរីករាយសើចញញឹមញញែមក្របួចមាត់ក្របួចកគ្រប់គ្នាព្រះថេរៈដើមអាសនៈឆ្ងល់ថាហេតុអីក៏ញោមនេះសូមអាត្មាកុំឲ្យសូត្រធម៌ករណីយៈពួកញោមនោះឲ្យអាត្មាសូត្រផ្លោះទៅរូបេខៈតែម្ដងឥឡូវសូត្រវិបរូបេខៈទៅស្រាប់តែគេនឹមគ្នាសើចសប្បាយបែបដូចជាប្លែកព្រះថេរៈនឹកអៀនក្នុងព្រះハរតីណាស់ខ្លាចក្រែងគេរិះគន់ថាលោកសូត្រខុសទើបត្រឡប់មកចាប់សូត្រករណីយៈវិញលោកទើបតែសូត្រចប់បាន3-4ពាក្យស្រាប់តែទាយកានឹមគ្នាដកខ្លួនថយបន្តិចម្ដងរហូតដល់អស់មនុស្សស្ងាត់ឈឹងភ្លើងទៀនក៏រលត់ភ្លឹបផ្ទះដែលព្រះសង្ឃគង់នៅនោះក៏ត្រឡប់ទៅជាគុម្ពឫស្សីយ៉ាងសុបទ្រុបរីឯបារីស្ករคล้ายទៅជាដុំថ្មដុំធ្យូងដីខ្សាច់និងកំណាត់ឈើអស់រលីងទើបព្រះសង្ឃភ្ញាក់ថាគឺជាបិសាចខ្លាញ់ខ្លួនធ្វើជាមនុស្សមកបំឡំខ្លួនដើម្បីនិមន្តព្រះសង្ឃមកសូត្រមន្តទម្រាំតែញាតិញោមនៅឯក្បែរវត្តបានដឹងព្រះសង្ឃ3អង្គអត់ចង្ហាន់ដល់ទៅ2-3ថ្ងៃឯណោះនៅលើចុងឫស្សីដោយហេតុនឹងហើយទើបចាស់បុរាណលោកតែងនិយាយថាធម៌ករណីយៈនេះធ្វើឲ្យខ្មោចខ្លាចណាស់ឯធัวរូបេខៈធ្វើឲ្យខ្មោចសប្បាយទៅវិញកាលណាស្រុកមិនសូវស្រួលបួលដោយមានកើតជំងឺដង្កាត់ផ្សេងមានអាសន្នរោគឧដជាដើមនោះគេតែងតែនិមន្តព្រះសង្ឃចម្រើនព្រះបារិទ្ធហើយសូមឲ្យលោកសូត្រករណីយៈនេះឲ្យបាន7-8ចប់ហើយហាមផ្ដាច់មិនឲ្យព្រះសង្ឃសូត្រធម៌រូបេខៈឡើយដោយមានជំនឿតាមរឿងដូចបានរៀបរាប់ខាងលើមកនេះម្យ៉ាងទៀតបុរាណមានជំនឿថាបើយើងដើរទៅណាមកណានៅពេលយប់បើមានព្រឺរោមព្រឺស្បែក
ត្រូវឲ្យសូត្រធាករណីយនេះឲ្យសំអាងថាខ្មោចមិនហ៊ានលងហើយខ្មោចខ្លាចធឿនករណីយនេះណាស់និយាយពីបុរសនោះវិញបន្ទាប់ពីបានទៅរកស៊ីមានលុយមានកាក់សមល្មមហើយក៏វិលត្រឡប់មកស្រុកកំណើតវិញលុះដល់ពាក្យកណ្ដាលផ្លូវមានគេនិយាយប្រាប់ថាអ្នកឯងទៅភូមិនោះមិនទាន់បានទេព្រោះមនុស្សនៅក្នុងភូមិអ្នកឯងកំពុងកើតជំងឺអាសន្នរោគស្លាប់អស់ជាច្រើនណាស់រីឯប្រពន្ធកូនរបស់អ្នកឯងប្រហែលជាស្លាប់ឬយ៉ាងណាក៏មិនដឹងដែរព្រោះតែឥឡូវឥតមាននរណាម្នាក់ហ៊ានចូលទៅក្នុងភូមិនោះឡើយដោយបុរសមានចិត្តនឹករលឹកដល់ប្រពន្ធកូនខ្លាំងពេកក៏ជជែកដើរទៅផ្ទះរបស់ខ្លួនគិតខំធ្វើដំណើរទាំងយប់ទាំងថ្ងៃស្រស្លាក់ស្រស្លើតលុះបានធ្វើដំណើរទៅដល់ជិតទីលំនៅឋានរបស់ខ្លួនមើលទៅឃើញភ្លើងផ្លុងគ្រប់ផ្ទះដូចប្រក្រតីគិតត្រេកអរណាស់ហើយនឹកខឹងនឹងមុខស្រុកទាំងនោះដែលបាននិយាយកុហកកើតប៉ុន្តែនៅតាមផ្លូវទៅផ្ទះកើតមានសេចក្តីសង្ស័យខ្លះដែរចំពោះសភាពស្ងប់ស្ងាត់ខុសប្លែកពីធម្មតាតែកើតសន្និដ្ឋានថាប្រហែលជាអ្នកស្រុកមិនស្រួលមែនហើយទើបស្ងាត់យ៉ាងនេះលុះទៅដល់របងផ្ទះក៏ស្រែកហៅប្រពន្ធពេលនោះកើតក៏ឃើញប្រពន្ធកើតរត់មកទទួលកើតយ៉ាងរាក់ទាក់ដូចធម្មតាគ្មានអ្វីគួរឲ្យសង្ស័យឡើយនាងនោះខំប្រញាប់ទៅបង្កាត់ភ្លើងដាំបាយដើម្បីឲ្យប្តីបរិភោគព្រោះប្តីមកពីទីឆ្ងាយប៉ុន្តែនាងហាមប្តីមិនឲ្យចូលទៅក្នុងបន្ទប់ដេកនាងទេឲ្យប្តីសម្រាកនៅខាងក្រៅសិនប្តីនឹកឆ្ងល់នឹងឥរិយាបថដ៏ចម្លែករបស់ភរិយាណាស់ដោយគិតសង្កេតឃើញភ្នែករបស់នាងធំលៀនបែបក្រហមហើយក្រឡាប់ខុសពីធម្មតាថែមទាំងមានធុំក្លិនគម្រោងសាកសពប្រក់ចេញពីក្នុងបន្ទប់ដេកទៀតផងធ្វើឲ្យកើតមានការចង់ដឹងថាតើមានអ្វីនៅក្នុងបន្ទប់ដេកនេះបានជានាងហាមមិនឲ្យចូលយ៉ាងនេះគិតសពគ្រប់ទៅក៏សង្កេតមើលកិរិយារបស់ប្រពន្ធមួយសន្ទុះក្រោយមកគិតក៏បានឃើញនាងលៀនអណ្ដាតយ៉ាងវែងយកវែកដែលជ្រុះនៅលើដីឃើញដូចនេះប្តីក៏យល់ថានាងពិតជាខ្មោចបិសាចប្រែកាយហើយទើបគេនឹកឃើញដល់រឿងមនុស្សដែលនិយាយប្រាប់គាត់នៅតាមផ្លូវបុរសនោះក៏លួចដើរចេញលបចូលទៅវែកក្នុងមុងបន្ទប់ដេកស្រាប់តែឃើញខ្មោចប្រពន្ធកូនរបស់ខ្លួនស្លាប់ស្អុយរលួយនឹងកៅរុកគាត់ក៏ដើរថយចេញមកវិញហើយក៏រិះរកមធ្យោបាយដើម្បីរំដោះខ្លួនចេញពីកណ្ដាប់ដៃបិសាចនេះទើបគាត់និយាយទៅប្រាប់នាងថាអូនដាំបាយឲ្យឆ្អិនឆាប់ទៅបងអស់កម្លាំងណាស់បងសុំចុះទៅនំមួយផ្លេតថាហើយគាត់ក៏ទៅចោះក្អមទឹកមួយដែលនៅក្បែរនោះហើយបង្ហូរទឹកទៅលើស្លឹកត្នោតឲ្យលឺសូរដូចជាមនុស្សនោមមែនទែនអញ្ចឹងបន្ទាប់មកគាត់ក៏លួចរត់បាត់ជើងសព្រាតតម្រង់ទៅវត្តអារាមមួយដែលមានលោកគ្រូមួយអង្គចេះមន្តអាគមគាថាពូកែខ្លាំងក្លាការពារខ្មោចបិសាចនិងអាបធ្មប់ចំណែកឯនាងបិសាចវិញឮសូរប្តីនោមយូរពេកក៏ឆ្ងល់ខ្លាំងណាស់ទើបនាងដើរទៅមើលគ្រាន់តែនាងឃើញប្តីរត់ទៅផុតនាងក៏រត់តាមពីក្រោយយ៉ាងលឿនរហូតទាល់តែជិតទាន់ចំណែកប្តីរត់មិនទាន់បានប៉ុន្មានផងងាកមកខាងក្រោយក៏ឃើញខ្មោចប្រពន្ធកំពុងដេញតាមពីខាងក្រោយក៏ដឹងខ្លួនថាមើលទៅអញមិនអាចរត់ស្ទុះរួចចេញពីកណ្ដាប់ដៃបិសាចនេះទេទើបស្ទុះឡើងកាច់ដើមបាយម៉ាតមួយដើមដែលនៅក្បែរខ្លួននោះហើយក៏គ្របពីលើខ្លួនហើយក៏រត់បន្តទៅទៀតនាងបិសាចមិនហ៊ាននៅជិតដើមបាយម៉ាតនោះទេចេះតែដើរក្រវ៉ាល់ហើយស្រែកហៅប្តីឲ្យចុះមកបុរសនោះក៏ដឹងថានាងបិសាចនេះពិតជាខ្លាចដើមបាយម៉ាតនេះហើយបានជាមិនហ៊ានមកជិតបែបនេះគាត់ក៏កាច់ដើមបាយម៉ាតមួយមែកលីសំដៅទៅវត្តអារាមបាត់ទៅឯនាងបិសាចពិតមែនតែមិនហ៊ាននៅជិតបុរសជាប្តីដោយខ្លាចដើមបាយម៉ាតមែនតែនាងនៅតែដើរតាមខាងក្រោយរហូតលុះបុរសនោះទៅដល់ទីវត្តក៏រត់ចូលទៅឈប់នៅកណ្ដាលជំនុំសង្ឃដែលកំពុងធ្វើឧបោសថកម្មនៅក្នុងព្រះវិហារហើយទូលព្រះសង្ឃតាមដំណើររឿងពេលលោកគ្រូដែលពូកែខាងមុនអាគមគាថាក៏នាំបុរសនោះទៅនៅក្នុងកុដិរបស់លោកហើយសូត្រមន្តអាគមគាថាពិតសេមាយ៉ាងម៉ឺងម៉ាត់ចំណែកឯនាងបិសាចក៏មិនទៅណាឆ្ងាយអំពីកុដិព្រះសង្ឃនោះដែរពិតមែនតែនាងចូលទៅក្នុងកុដិលោកតាមប្តីមិនបានដោយមានរបាំងវិតមន្តអាគមខ្លាំងប៉ុន្តែនាងចេះតែក្រវ៉ាល់រកមធ្យោបាយគ្រប់បែបយ៉ាងដើម្បីចូលទៅតាមប្តីនៅក្បែរគុតព្រះថេរៈអង្គនោះ
មានដើមចេកជ្វាមួយដើមមានធាងចូលតូទៅត្រង់បង្អួចកុដិ ទោះបីដឹងថាមន្តអាគមរបស់ព្រះសង្ឃខ្លាំងពូកែយ៉ាងណាក៏ដោយក៏មិនអាចទប់ទល់នឹងដើមចេកជ្វានេះបានឡើយ លោកពិតសេមាបានតែត្រង់កន្លែងណាដែលឈៀងចេកជ្វាមិនបានទៅប៉ះនឹងសម្រាប់កុដិប៉ុណ្ណោះ ចំពោះមួយភាគតូចនៃកុដិរបស់លោកដែលធាងចេកជ្វាទៅប៉ះហើយនោះគឺជាឱកាសដ៏ល្អប្រសើររបស់នាងបិសាចនេះហើយ នាងបិសាចក៏ឡើងតាមដើមចេកជ្វាហើយស៊ូតាមធាងចេកនោះឆ្លងចូលទៅក្នុងកុដិរបស់លោកសង្ឃហើយកាច់កប្តីរបស់ខ្លួនសម្លាប់យ៉ាងព្រៃផ្សៃនៅក្នុងពេលនោះទៅ ព្រោះហេតុមានរឿងនិទានមកដូចនេះហើយទើបចាស់បុរាណខ្មែរយើងនិយមជំនឿនេះហាមកូនចៅមិនឲ្យដាំដើមចេកជ្វានៅជាប់មាត់បង្អួចនិងសម្រាប់ផ្ទះព្រោះគេថាវាដាក់ខ្លួនឯដើមបាយម៉ាតក៏មានជាឱសថសម្រាប់ការពារមនុស្សមួយមុខយ៉ាងពូកែចំពោះខ្មោចព្រាយបិសាចនិងអាបធ្មប់ជាប់រហូតមកដល់សព្វថ្ងៃចប់សូមអរគុណសម្រាប់ការទស្សនានិងការស្ដាប់ការនិទានយប់ជ្រៅកុំភ្លេចចុច like Subscribe ដើម្បីទទួលបានវីដេអូថ្មីបន្ទាប់សូមអរគុណ